អស់អាវអើយឆើបអស់ថែមអស់ថែមអស់ឥឡូវមើលស្អីអេអេអេមកធ្វើអាយសុខមកគាត់អេអេយទេអេស្អកកគាត់អកកអកណបណបានលើកយើងទាំងឡំអូគេទៅគេមកយាយឲ្យមើលណាគេចេះដេកអីចឹងណាគេដឹកបាក់ទៅចេះបាទអញ្ចឹងមកដាក់ជើងត្រង់មកជើងអត់ត្រង់ណាជើងមិនបានចេះកាយណាតបតាជើងទៅអត់ប្រយោជន៍នឹងមើលឡើងមើលតាមកជើងមិនអាយធ្វើសពមើលសាំងប្អៀងនេះជូតមិនដឹងស្អៀងណាទៅខែ3ថ្ងៃយូរទៅខែ3ថ្ងៃចាំថ្ងៃនេះអ
chim chàng chứ mà đừng về tham mà chứ. Oh, tak ada apa-apa.